ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អកាលពីចុងសប្តាហ៍ក្រុមការងារទូទៅអនឡាញ TNM បានទៅផ្តិតរូបភាពនៅឯខេត្តបន្ទាយមានជ័យបាទដែលជាទឹកដីបាទដែលជាទឹកដីកំពុងតែអភិវឌ្ឍដែលគេហៅថាទីក្រុងរណបនោះបាទអរលោកស្រីទីក្រុងរណបនៅឯខេត្តបន្ទាយមានជ័យនឹងលេចរូបរាងបាទនៅក្នុងពេលដ៏ឆាប់ខាងមុខហើយសង្ឃឹមថាអរលោកស្រីបងប្អូនប្រជាពលរដ្ឋយើងនៅឯខេត្តបន្ទាយមានជ័យនឹងទទួលបាននៅការអភិវឌ្ឍបាទប្រកបទៅដោយចេរភាពប្រកបទៅដោយសុភមង្គលសន្តិភាពបាទដើរទន្ទឹមគ្នាតែម្ដងដែលអរលោកស្រីប្រជាពលរដ្ឋរបស់យើងនៅទីនោះនឹងទទួលបាននៅការត្រេកអរបាទអបអរសាទរចំពោះការអភិវឌ្ឍនៅទីក្រុងរណបមួយនោះដែលនៅក្នុងនោះផងដែរគឺថាក្រុមការងារនៃទូរទស្សន៍ TNM ក៏បានចុះទៅផ្ទាល់ផ្ដិតយកនៅទិដ្ឋភាពនៃព្រឹត្តិការណ៍មួយដែលហៅថាការសម្ពោធដាក់ឲ្យដំណើរការនៅរថយន្តក្រុងរណបប៉ោយប៉ែតបាទបាទនៅទីនោះដែលយើងសង្កេតឃើញមានគណៈធិបតីភឿកិត្តិយសនិងប្រជាពលរដ្ឋជាច្រើនដែលបានចូលរួមនៅក្នុងកម្មវិធីនោះដែរដែលវត្តមានដ៏ខ្ពង់ខ្ពស់របស់អាយដាមអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យអង្គរាត្រីព្រមទាំងអាយដាមលោកជំទាវនិងអ្នកតំណាងវិស័យឯកជនដែលមានតាំងពីក្រុមហ៊ុនបាទ China បាទប៉ោយប៉ែត Satellite City ផងដែរដែលនៅក្នុងពិធីនោះអលលស្រីបាទគឺយើងឃើញមានការដាក់ឲ្យដំណើរការនៅរយន្តក្រុងរណបដើម្បីដាក់ជូនទៅដល់ប្រជាពលរដ្ឋប្រើប្រាស់បាទគឺនៅឯភូមិសាស្ត្រស្រុកម៉ាឡៃដែលទិសដៅនៃការដាក់ឲ្យប្រើប្រាស់នៅរយន្តក្រុងរណបនេះអលលស្រីគឺមានចំនួន15រយន្តក្រុងជាជំហានដំបូងបាទដែលទិសដៅនោះគឺថាចេញពីស្រុកម៉ាឡៃឆ្ពោះទៅក្រុងប៉ោយប៉ែតហើយដោយឥតគិតថ្លៃទេរយៈពេលប្រមាណជា3ខែបាទនេះគឺជាការដាក់ឲ្យដំណើរការសាឡបងហើយប្រជាពលរដ្ឋបាទទាំងអស់សង្ឃឹមថាលោកនឹងចូលរួមប្រើប្រាស់នៅរថយន្តក្រុងរណបទាំងនេះនៅក្នុងនោះផងដែរគឺអាយដាមអ៊ំរាត្រីលោកបានចូលរួមជាអធិបតីភាពនៅក្នុងពិធីសម្ពោធនោះដែរដែលលោកបានថ្លែងថាគឺបាទដែលលោកបញ្ជាក់ថាការចូលរួមចំណែកនៅក្នុងការដាក់ឲ្យដំណើរការនៅរជនក្រុងនេះគឺគាត់បានសម្ដែងនូវការអរគុណបាទដល់លោកអង្ញាលេងនាវត្រាបាទដែលបានជួយសម្រួលទៅដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅស្រុកម៉ាឡៃនិងក្រុងប៉ោយប៉ែតដោយអាយដាមអភិបាលលោកសង្ឃឹមថាក្រុមហ៊ុននឹងបន្តសេវាដឹកជញ្ជូននេះទៅដល់ក្រុងសេរីសុភ័ណ្ឌនៅថ្ងៃខាងមុខទៀតបាទហើយម្យ៉ាងទៀតដោយសារតែប្រទេសមានសុខសន្តិភាពគឺប្រជាពលរដ្ឋទាំងអស់នឹងបានរស់នៅមានភាពសុខសប្បាយមានការអភិវឌ្ឍមានផ្លូវថ្នល់ដែលតភ្ជាប់ពីខេត្តមួយទៅខេត្តមួយហើយជាពិសេសគឺថាស្រុកម៉ាឡៃនេះការដើមឡើយអលលស្រីប្រជាពលរដ្ឋជ្រាបហើយថាគឺជាសមរភូមិក្តៅណាស់ដែលមានទាំងក្របមានទាំងសង្គ្រាមស៊ីវិលសង្គ្រាមរ៉ាំរ៉ៃបាទជាពិសេសនោះគឺជាមួយនឹងខ្មែរក្រហមនោះដែលឥឡូវនេះគឺការប្រែក្លាយតំបន់ដែលពោពេញទៅដោយការឈឺចាប់ពោពេញទៅដោយសង្គ្រាមបង្ហូរឈាមទៅជាទឹកដីមួយដែលសុខសប្បាយមានការអភិវឌ្ឍក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបាទបាទហើយនៅក្នុងនោះផងដែរលោកលោកស្រីគឺលោកទឹកប៊ុនធឿនដែលជាតំណាងឲ្យក្រុមហ៊ុន China ប៉ោយប៉ែត Satellite City ដែលជាទីក្រុងរណបប៉ោយប៉ែតនោះលោកបានបញ្ជាក់បាទនៅក្នុងពិធីសម្ពោធដាក់ឲ្យដំណើរការរយន្តក្រុងរណបនេះថាគឺក្នុងគោលបំណងដើម្បីកាត់បន្ថយនៅការចំណាយនឹងសម្រួលទៅដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋយើងនៅឯស្រុកម៉ាឡៃនិងឯក្រុងប៉ោយប៉ែតបាទដែលក្រុមហ៊ុននេះគឺមានរថយន្តសរុបចំនួន15គ្រឿងដែលចេញដំណើរនឹងរាល់20នាទីម្ដងតែម្ដងបាទហើយជាមួយនេះគឺបងប្អូនអាចធ្វើដំណើរទាំងទៅទាំងមកដោយមិនចាំបាច់បងប្រាក់ទេបាទគឺរយៈពេលដល់ទៅ3ខែនោះហើយបន្ទាប់ពីនោះគឺបងប្អូននឹងអាចចំណាយប្រាក់តែតិចតួចទេគឺ2000រៀលប៉ុណ្ណោះក្នុងការធ្វើដំណើរម្ដងម្ដង
បាទអញ្ចឹងក្នុងនោះដែរគឺវត្តមានរបស់លោកអញ្ញាលេងនវត្រាក៏បានចូលរួមនៅក្នុងពិធីនោះដែលនេះគឺជាវត្តមាននៃការកិច្ចសហការរវាងអាជ្ញាធរមូលដ្ឋានដែលមានតាំងពីក្រមប្រសាខេតបាទអភិបាលគណៈអភិបាលស្រុកម៉ាឡៃបាទក៏បានចូលរួមវត្តមាននៅក្នុងពិធីនោះដែរបាទហើយអរលោកស្រីសូមជម្រាបផងដែរថានៅខេត្តបន្ទាយមានជ័យនេះបាទជាខេត្តដំបងហើយសម្រាប់ប្រទេសកម្ពុជាដែលផ្ដល់នូវសេវារថយន្តក្រុងសាធារណៈជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃណាបើយើងនិយាយអំពីរាជធានីគឺថាដំបងនោះគឺរាជធានីព្រំពេញយើងនេះឯងប៉ុន្តែបន្ទាយមានជ័យគឺខេត្តដំបងមកអស់ហើយបាទបន្ទាប់ពីរាជធានីព្រំពេញដែលដាក់ឲ្យមានសេវារថយន្តក្រុងសាធារណៈប្រើប្រាស់ដោយឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋហើយជាក់ស្ដែងនៅរាជធានីព្រំពេញយើងគឺរថយន្តក្រុងមានចំនួនដល់ទៅ43គ្រឿងដែលចាប់ដំណើរការតាំងពីឆ្នាំ2014មកម្លេះបាទអញ្ចឹងទេនៅរហូតដល់ត្រឹមឆ្នាំ2020នេះបាទគឺថាសាលារាជធានីភ្នំពេញក៏បានបន្ថែមនៅចំនួនរថយន្តរហូតដល់ទៅ235គ្រឿងដែលរត់លើដំរាយផ្លូវប្រមាណជា13ខ្សែបាទអលូរស្រីអ្នកភ្នំពេញគឺថាបានជិះរថយន្តក្រុងនឹងរាល់តែថ្ងៃហើយបាទហើយអ្នកដែលបានជិះគឺថាសរសើរបាទអំពីសេវារថយន្តក្រុងដែលថាបំពាក់ទៅដោយម៉ាស៊ីនត្រជាក់ស្រឺតជិះទៅនឹងគឺថាមានផាសុកភាពណាស់ហើយក៏មិនសូវជាស្ទះប្រមាណដែរពីព្រោះការរត់ទៅតាមខ្សែដែលបានកំណត់ត្រឹមត្រូវនឹងគឺតាន់ពេលវេលាបាទហើយនៅក្នុងនោះដែរបាទអលូលូស្រីប្រិមិត្តគឺលោកទឹកប៊ុនធឿនដែលជាតំណាងឲ្យក្រុមហ៊ុន China Point 8 Satellite City លោកបានសម្ដែងនៅការអរគុណចំពោះកិច្ចសហការជាពិសេសគឺវត្តមានដ៏ខ្ពង់ខ្ពស់របស់អៃដាមនៃគណៈភិបាលខេត្តបន្ទាយមានជ័យអមរត្រីបាទដែលផ្ដល់នៅកិច្ចសហការនិងផ្ដល់នៅឱកាសបាទវិនិយោគជាច្រើនសម្រាប់ក្រុមហ៊ុននៅលើទឹកដីម៉ាឡៃនេះក៏ដូចជានៅទីកន្លែងផ្សេងផ្សេងទៀតនៅឯខេត្តបន្ទាយមានជ័យទាំងមូលបាទបាទហើយក្នុងនោះដែរលោកកញ្ញុបានមានវត្តមានចូលរួមជាមួយនឹងក្រុមការងារដែរបាទនៅក្នុងលោកបុកកញ្ញុមានអ្វីគួរឲ្យកត់សម្គាល់ដែរបាទបាទនៅក្នុងនោះឃើញថាគួរឲ្យកត់សម្គាល់ត្រង់ថាទីតាំងកន្លែងដែលធ្វើពិធីនោះមានទាំងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់មកចូលរួមនៅក្នុងពិធីនេះអបដើម្បីអបអបសាទរជាមួយនឹងរថយន្តក្រុងពិធីបើកសម្ពោធឲ្យប្រើប្រាស់ហ្នឹងបាទ15គ្រឿងហ្នឹងហើយទី2ហ្នឹងគឺមានតន្ត្រីទៅទៀតបាទមានតន្ត្រីកំដរនៅពេលរងាទៀតបាទពេលរាត្រីបាទហើយឃើញថាមានតារាល្បីល្បីមកចូលរួមជាច្រើនកកផងដែរហើយនៅក្នុងឱកាសនោះក៏ឃើញថាបន្ទាប់ពីពិធីកាត់ខ្សែបូនឹងហើយក៏លោកទឹកប៊ុនធឿនបាទបានដឹកនាំគណៈប្រតិភូថ្នាក់ខេត្តក៏ដូចជាលោកលេងនវត្រាធ្វើដំណើរទៅទស្សនាចរនៅឯទីតាំងចិត្តនឹងបាទទីតាំងចិត្តនឹងទីតាំងដីឡូដីឡូបាទដីឡូលេងនវត្រាដែលមានដាំផលិតផលបន្លែបន្លែធម្មជាតិបាទបន្លែធម្មជាតិ 100% បាទមានតាំងពេញអស់បាទលោកកតុងមានបានឃើញទេបាទឃើញបានឃើញបានបេះហូបគ្រប់គ្រប់គ្នាបាទឃើញថានេះបាទនៅតាមសងខាងផ្លូវនេះឃើញថាដាំបន្លែគ្រប់មុខតែម្ដងបាទបាទនេះការកត់សម្គាល់ឃើញរបស់ខ្ញុំបន្ទាប់មកក៏ឃើញថាភ្លក់រសជាតិទាំងអស់គ្នាសំបីខ្ញុំក៏ភ្លក់រសជាតិបាទសំបីឲ្យដំអបាលក៏គាត់ភ្លក់ទៅថាពិតជាឆ្ងាញ់ពិតជាផ្អែមជាពិសេសពេញប៉ោះបាទពេញប៉ោះបើយោងទៅតាមលោកទឹកបន្ទឿនក៏ថាពេញប៉ោះនេះជាពេញប៉ោះគេហៅថាកាត់អរ៉ុបមិនហ៎បាទកាត់អរ៉ុបទៀតបាទអញ្ចឹងខ្ញុំក៏សូមជួបរួមអបអសាទរហើយខ្ញុំបានអរគុណដល់លោកទឹកបន្ទឿនដែលបានអញ្ជើញក្រុមការងារទូទៅអនឡាញ TNM ទៅដល់ទីកន្លែងដែលឃើញជាក់ស្ដែងថាពិតជាតំបន់អភិវឌ្ឍន៍របស់គម្រោងក៏ដូចជាពិធីនេះទាំងមូលផងដែរបាទបាទលោកស្រីសូមជម្រាបផងដែរថាកម្មវិធីសម្ពោធដាក់ឲ្យដំណើរការនៅរថយន្តក្រុងរណបបាទបាទនៅឯម៉ាឡៃនេះគឺក្រោមអធិបតីភាពបាទរបស់អៃដាម
អភិបាលគណៈអភិបាលខេត្តបន្ទាយមានជ័យអមរិត្រីអៃដាមខេងស៊ុំដែលជាប្រធានក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យបាទអៃដាមអៃដាមនៅលោកជំទាវអៃដាមម្ដំសេនីតូសេងធីរិនដែលជាមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5លោកឧត្តមសេនីយ៍តូឈុនម៉ៅមេបញ្ជាការរងយុទ្ធភូមិភាគទី5ទទួលទិសទី1បន្ទាយមានជ័យនិងលោកឧត្តមសេនីយ៍ត្រីទឹកប៊ុនធឿនដែលអស់លោកស្រីអ្នកស្រុកនោះគឺស្គាល់ច្បាស់ថាលោកអុកញ៉ាតុលបាទដែលជាប្រជាពលរដ្ឋអ្នកបន្ទាយមានជ័យអ្នកបាត់ដំបងបាទជាអមចុងនេះនៅចិត្តចិត្តខាងព្រំដែនយើងគាត់ថាអេលោកអុកញ៉ាតុលគឺថាអេលោកទឹកប៊ុនធឿនគាត់អត់ស្គាល់ទឹកលោកទឹកប៊ុនធឿនទេស្គាល់ថាអុកញ៉ាតុលបាទអញ្ចឹងលោកទឹកប៊ុនធឿនក៏ជាមានឋានៈត្រសាជាឧត្តមសេនីយ៍ត្រីហើយនៅលោកជំទាវក៏មានវត្តមានចូលរួមនោះផងដែរហើយនឹងលោកអុកញ៉ាលេងនាវត្រានឹងក្រុមការងាររបស់គាត់ផងបាទ